បាទស្រីមេមិត្តគ្នាបាទឡើយយើងចេញភាគ2បាទបលអានបីយើងទៅបាទជិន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 តិតតិតគឺតិតអូខេបាទឡានយើងឡើយយើងទៅបាទហើយបាទវីដេអូវិញប៉ុណ្្នឹងតែមិនរៀប